ប្រហមជាទីមេត្រីពិតជាភញាក់ផ្អល់ណាស់អ្នកជំងឺ Covid-19 ម្នាក់បានទទួលមរណភាពដោយសារតៃជំងឺស្ទះសរសៃឈាមបេះដូងខាតប្រៃវិញមុននេះបន្តិចក្រសួងសុខាភិបាលបានប្រកាសថា បុរសជនជាតិខ្មែរវ័យ69ឆ្នាំមួយរូបដែលរោគឃើញវិជ្ជមានកូវីដ -19 និងបានទទួលមរណភាពនៅថ្ងៃទី14ខែមីនាឆ្នាំ2021វេលាម៉ោង9:40នាទីព្រឹកនៅមន្ទីរពេទ្យខេត្តព្រៃវែងមូលហេតុដោយសារតែជំងឺស្ទះសរសៃឈាមបេះដូងមិនមែនដោយសារតែការវាយលុកមេរោគកូវីដ -19 ឡើយ។ លោកស្រីអូវាន់ឌិនរដ្ឋលេខាធិការនឹងជាអ្នកណែនាំពេកក្រសួងសុខាភិបាលបានបញ្ជាក់ថាសពបរោះរូបនេះអាយុ69ឆ្នាំដែលបានទទួលមរណភាពនៅមន្ទីរពេទ្យខេត្តព្រៃវែងហើយបានចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្ឯងខេត្តព្រៃវែងកាលពីថ្ងៃទី13ខែមិនិនាឆ្នាំ2021វេលាម៉ោង5:30នាទីល្ងាច ដោយសារតែโรคឃើញវិជំនាមไวรัสโควิด -19 ដោយមានលទ្ធផលវិភាគទទួលបានពីវិជាស្ថានប៉ាស្តឺរកម្ពុជាកាលពីថ្ងៃទី12ខែមិនិល។លោកស្រីបានបន្តថាពេលចូលមកដល់មន្ទីរពេទ្យខេត្តនេះក្រុមគ្រូពេទ្យបានយកចិត្តទុកដាក់ក្នុងការពិនិត្យសុខភាពគាត់ហើយសភាពអ្នកជំងឺនៅពេលនោះមិនមានក្អកមិនមានហត់មិនមានក្តៅខ្លួន។ តែក្រុមគ្រូពេទ្យមានការកត់សម្គាល់នៅសម្ពាធឈាមរបស់អ្នកជំងឺឡើងខ្ពស់ខុសធម្មតាដល់តាមការសាកសួរឃើញថាបុរសវ័យ69ឆ្នាំរូបនេះធ្លាប់បានទៅពិនិត្យនៅព្យាបាលជំងឺប្រចាំកាយរបស់ខ្លួននៅ clinic ឯកជនលោកស្រីវិច្ចៈប៊ុនឌិនអូវាន់ឌិនបានបន្តថានៅវេលាម៉ោង23:00នាទីយប់ថ្ងៃទី13ខែមិនិលក្រុមគ្រូពេទ្យ បានទៅពិនិត្យមើលសុខភាពគាត់ម្ដងទៀតហើយឃើញថាមានសភាពធម្មតាតែនៅវិលាមងព្រហែល6ព្រឹកនាថ្ងៃទី14បុរោះខាងលើបានចេញធ្វើលំហាត់ប្រាណអស់ពេលជាយู่ហើយក៏បានចូលសម្រានៅបន្ទប់របស់ខ្លួនវិញដោយបានសម្រាន់ល ུང་ លក់រហូតដល់អ្នកជំងឺកូវីដ -19 ម្នាក់ទៀត ដែលនឹងសម្រាប់ចិត្តនោះដាស់គាត់ឲ្យពិសារបាយប្រឹងក៏ឃើញថាបរោះវ័យ69ឆ្នាំរូបនេះបានបាត់បង់ជីវិតទៅហើយលោកស្រីអូវាន់ឌិនបានបញ្ជាក់ថាការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបរោះវ័យ69ឆ្នាំខាងលើនេះគឺបានបាត់បង់ជីវិតដោយសារតែជំងឺស្ទះសរសៃឈាមបេះដូងมันមិនស្លាប់ដោយសារជំងឺ Covid-19 នោះឡើយ សូមបញ្ជាក់ថាគិតត្រឹមព្រឹកថ្ងៃទី14ខែមិនិល2021នេះកម្ពុជាបានរកឃើញករណីជំងឺ Covid-19 សរុបចំនួន41អ្នកឆ្លងសហគមន៍ទាំងអស់និងមានជាសាសស្បើយ24អ្នកដូចនេះចំនួនករណីជំងឺ Covid-19 សរុបកើនឡើងចំនួន1305អ្នកកំពុងសម្រាពពេទ្យមានចំនួន656អ្នក និងចំនួនជាសាសស្បើយសរុបកើតឡើង647នាក់ក្នុងនោះកម្ពុជាមានអ្នកស្លាប់ដោយសារកូវីដ -19 តែម្នាក់គាត់គឺបារោះខ្មែរអាយុ50ឆ្នាំរស់នៅរាជធានីភ្នំពេញថ្នាក់ដឹកនាំกระทรวงសុខាភិបាលបានបញ្ជាក់ថាជំងឺកូវីដ -19 នៅតែបន្តគម្រាមកំហែងយើងជាប់ជិន្និញសូមបងប្អូនបន្តបង្កើនការប្រុងប្រយ័ត្នឲ្យជាប់ជិន្និញដោយអនុវត្តអនាម័យ នៅក្លៀតថ្ងៃពីគ្នាមិនចេញក្រៅផ្ទះបើមិនមានការចាំបាញ់ចាបច្ចុប្បន្នមានការភញផ្អល់មែនតើនៅថ្ងៃនេះបុរោះជនជាតិខ្មែរយើងអាយុ69ឆ្នាំដែលមានផ្ទុក COVID-19 បានស្លាប់នៅខេត្តព្រៃវែងគឺដោយសារតៃជំងឺស្ទះសរសៃឈាមបេះដូងទោះបីជាគាត់ផ្ទុក COVID-19 ប៉ុន្តែការស្លាប់នេះមិនមែនជាការវេលុករបស់ COVID-19 ឡើយហើយគាត់មានជំងឺប្រចាំកាយស្រាប់ COVID-19 នៅកម្ពុជាកំពុងតែកើតឡើងគួរឲកត់សម្គាល់សូមបងប្អូននៅតែបន្តការប្រុងប្រយ័ត្នឲ្យបានខ្ពស់កុំធ្វេសប្រហែសឲ្យស។ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមអញ្ចប់តែត្រឹមនេះ។សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត។សូមអរគុណសូមគោរពលា។